ជំរាបសួរខ្ញុំបាទឈ្មោះគង់មឿនជាប្រធានសហគមន៍កសិកម្មម្ដំសូយ៉ាស្ថិតនៅភូមិតសោឃុំម្ដំសូយ៉ាស្រុកត្រាំកក់ខេត្តតកែវបច្ចុប្បន្នខ្ញុំដាំបន្លែនិងចិញ្ចឹមសត្វនិងធ្វើស្រែបន្លែដែលខ្ញុំដាំគឺមានស្ពៃស្រូវគឺខ្ញុំបានធ្វើស្រូវទាំងស្រូវប្រាំងទាំងស្រូវឧស្សាហ៍ហើយចំពោះសត្វគឺខ្ញុំចិញ្ចឹមសត្វគោមាន់ទានឹងបន្ថែមពីការគ្រប់គ្រងដោយសម្ភារៈក្នុងដែរគម្រោងបានជួយគ្រប់គ្រងទៅលើបច្ចេកទេសក្នុងនោះគឺមានវគ្គបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពដល់គ្រូបង្គោលនៅក្នុងសហគមន៍គឺគ្រូបង្គោលមាន់គ្រូបង្គោលដាំបន្លែគ្រូបង្គោលស្រោចពូជក្នុងនឹងដែរគម្រោងបានផ្ដល់បច្ចេកទេសដល់សមាជិកសហគមន៍ទៅលើការដាំដុះក្នុងនាមខ្ញុំជាប្រធានសហគមន៍កសិកម្មម្ដំសូយ៉ានេះខ្ញុំឃើញទៅថ្ងៃមុខថាសហគមន៍នេះនឹងមានភាពរីកចម្រើនល្អប្រសើរជាងពេលបច្ចុប្បន្នក្នុងនោះដែរកសិករដែលជាសមាជិកក៏គាត់មានចំណេះដឹងច្រើនដែរតាមរយៈការចូលរួមជាមួយនឹងសហគមន៍កសិកម្មនេះបច្ចុប្បន្ននេះយើងមានសមាជិកសហគមន៍ចំនួន73នាក់យើងរំពឹងគិតថាពេលអនាគតសមាជិកសហគមន៍នេះនឹងកើនឡើងពេលដងតាមរយៈសហគមន៍ដែលមានបទពិសោធន៍មានបច្ចេកទេសផ្ដល់ឲ្យគាត់